ជំរាបសួរបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាយើងបែកគ្នាប្រហែលជា 4-5 ថ្ងៃក្នុងកំឡុងពេលចូលឆ្នាំឥឡូវយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូមួយនេះដែលខ្ញុំលើកឡើងនៅទ្រឹស្ដីរបស់អ្នកនិពន្ធជនជាតិអាមេរិកម្នាក់ដែលគាត់បាននិយាយថាចង់ឲ្យខ្លួនឯងមានប្រាជ្ញាខ្លាំងជាងមុនវិធីដែលល្អបំផុតគឺការខ្ចីប្រាជ្ញារបស់អ្នកដទៃដូច្នេះការដែលយើងចង់ឲ្យខ្លួនឯងខ្លាំងជាងមុនផ្នែកខាងបញ្ញាស្មារតីនោះវាជាអត់ផុតទេអំពីការខ្ចីប្រាជ្ញារបស់អ្នកដទៃនោះឯងយើងកើតមកពីតូចឪពុកម្ដាយបញ្ជូនឲ្យទៅរៀនសូត្រនៅសាលារៀនបញ្ចប់ពីថ្នាក់បឋមចូលថ្នាក់អនុវិទ្យាល័យចូលថ្នាក់វិទ្យាល័យចូលមហាវិទ្យាល័យគឺជាការរៀនសូត្រដើម្បីឲ្យខ្លួនឯងមានប្រាជ្ញានឹងឯងនិយាយចឹងមិនមែនថាអ្នកដែលអត់ចូលសាលាគាត់អត់មានប្រាជ្ញានោះទេមានដូចគ្នាឲ្យតែគាត់ខំប្រឹងប្រែងឲ្យតែគាត់ជាមនុស្សដែលស្វះស្វែងក្នុងការរកប្រាជ្ញានឹងឯងប៉ុន្តែវាជាអត់ផុតអំពីការដែលត្រូវខ្ចីប្រាជ្ញារបស់អ្នកដទៃយកមកពង្រឹងប្រាជ្ញារបស់ខ្លួនឯងប្រាជ្ញាគេគឺជាប្រាជ្ញារបស់គេចំណែកឯប្រាជ្ញារបស់យើងគឺជារបស់យើងប៉ុន្តែត្រូវទៅពឹងពាក់ប្រាជ្ញាអ្នកដទៃដើម្បីនាំផ្លូវយើងខ្ញុំលើកឧទាហរណ៍ពេលយើងទៅរៀនគ្រូគណិតវិទ្យាគាត់ក៏បានបង្ហាញប្រាប់ពីវិធីសាស្ត្រនៃការធ្វើលំហាត់ដោះស្រាយលំហាត់ឲ្យងាយស្រួលឲ្យយើងចេះធ្វើលំហាត់នឹងដែរអញ្ចឹងប្រាជ្ញារបស់គាត់គឺនៅក្នុងខ្លួនរបស់គាត់ឯនោះទេគឺជារឿងរបស់គាត់ប្រាជ្ញារបស់គាត់ចំណេះដឹងរបស់គាត់ប៉ុន្តែនៅពេលដែលយើងរៀនចេះអាពេលហ្នឹងគឺប្រាជ្ញារបស់យើងយល់ថាវាអញ្ចឹងថាវាត្រូវតែធ្វើតាមហ្នឹងហើយវានឹងលទ្ធផលរបស់វានឹងក្លាយទៅជាអញ្ចឹងអានេះគឺជាប្រាជ្ញារបស់យើងមិនគាត់យកប្រាជ្ញារបស់គាត់ 10% យកមកឲ្យយើងហើយគាត់បាត់បង់ 10% ហ្នឹងអត់ទេគឺជាការចម្លងគ្នាបែបហ្នឹងហើយយើងក៏មានប្រាជ្ញាទៅតាមហ្នឹងដែរអញ្ចឹងរឿងផ្សេងទៀតនៅក្នុងជីវិតរបស់យើងបញ្ញាដែលត្រូវដោះស្រាយបញ្ហាជីវិតបញ្ញាដែលត្រូវដោះស្រាយនៅក្នុងជីវភាពរឿងលុយកាក់បញ្ញាទាំងអស់នោះយើងមិនមែនដើរតែឯងឆ្កុយតែឯងយើងរើរបបកំហើញណាមួយឲ្យវាថ្មីបង្កើតនៅរូបមន្តដើម្បីឲ្យយើងមានសេរីភាពផ្នែកហិរញ្ញវត្ថុឲ្យយើងមានគំនិតអស្ចារ្យដោះស្រាយបញ្ហាបានដោយខ្លួនឯងទាំងអស់អត់ទេវាមានខ្លះដែររឿងខ្លះយើងមានគំនិតប្លែកពីគេទៅយើងក៏អាចបង្កើតវាមកដើម្បីដោះស្រាយបានប៉ុន្តែយើងត្រូវតែពឹងពាក់នៅប្រាជ្ញាអ្នកដទៃដូចខ្ញុំបានលើកពីខាងដើមកូនសិស្សត្រូវពឹងពាក់គ្រូដែលគ្រូបង្ហាត់បង្ហាញហ្នឹងហើយប្រាជ្ញាហ្នឹងវាក៏ជ្រាបចូលម្ដងក្នុងខួរក្បាលរបស់យើងអញ្ចឹងរឿងដតីជាច្រើនទៀតក៏ដូចគ្នាបងប្អូនកុំប្រកាន់កុំមានអ្នកថាខ្លួនឯងហ្នឹងវាយ៉ាងនេះយ៉ាងនោះហើយដោយមិនខ្វល់មិនយកចិត្តទុកដាក់ជាមួយនឹងគំនិតប្រាជ្ញាស្មារតីរបស់អ្នកដទៃមនុស្សឆ្លាតគេអត់ដែលបញ្ចប់ការសិក្សារបស់ខ្លួនទេគេតែងតែបន្តទៅជារឿយជាមួយនឹងការរៀនសូត្រនឹងព្រោះថាភ្នំមួយខ្ពស់គឺតែងតែមានភ្នំមួយខ្ពស់ទៀតអ្នកដែលពូកែយ៉ាងណាក៏គង់តែមានអ្នកពូកែខ្លាំងជាងនឹងដែរប៉ុន្តែគាត់ជួនកាលគេអត់និយាយដូចខ្ញុំនិយាយវ៉ោកហ្នឹងគឺមិនមែនតែខ្ញុំអ្នកចេះអីទេតាមពិតទៅការធ្វើវីដេអូមួយឡើងមួយហ្នឹងគឺដល់ហើយទៅខ្ញុំផ្ដោតសំខាន់ទៅលើខ្លួនឯងផងការនិយាយហ្នឹងគឺផ្ដោតសំខាន់លើខ្លួនឯងដាស់តឿនខ្លួនឯងនិយាយអំពីការតស៊ូដូចជានិយាយជាមួយនឹងខ្លួនឯងដាស់តឿនខ្លួនឯងឲ្យខំប្រឹងអញ្ចឹងឯងប៉ុន្តែថតធ្វើជាវីដេអូអញ្ចឹងទៅវាបានប្រយោជន៍ដល់បងប្អូនស្ដាប់ផ្សេងហ្នឹងបងប្អូនអាចយកទៅប្រើជាប្រយោជន៍វាคล้ายទៅជាប្រយោជន៍ច្រើនប៉ុន្តែដល់តាមពិតទៅនោះការនិយាយដូចដាស់តឿនខ្លួនឯងអញ្ចឹងឯងវាគ្មានអីអស្ចារ្យទេប្រាប់ខ្លួនឯងឲ្យខំប្រឹងប្រាប់ខ្លួនឯងឲ្យលះបង់នៅអាភាពខ្ជិលប្រាប់ខ្លួនឯងឲ្យចេះតស៊ូជាមួយនឹងបញ្ហាផ្សេងវាគឺជាការនិយាយជាមួយនឹងខ្លួនឯងប្រាប់ខ្លួនឯងដាស់តឿនខ្លួនឯងដូច្នេះវាមិនមែនជារឿងអស្ចារ្យវាមិនមែនខ្លួនឯងអ្នកចេះអត់ទេអញ្ចឹងខ្ញុំនិយាយវ៉ោកក៏មិនប្រកាសថាគ្រាន់បើជាងបងប្អូនដែរ
ពេលខ្លះតើអង្គុយស្ដាប់គំនិតបងប្អូនគឺល្អជាងខ្ញុំអ្នកនិយាយក៏ថាបានហើយមានអ្នកចេះដឹងជាច្រើនដែលយើងគួរតែទៅសុំរៀនពីគាត់មិនមែនទៅសុំរៀនដូចនៅក្នុងរឿងចិនសុំរៀនក្បាច់គុណនេះអត់ទេគ្រាន់តែយើងទៅសង្កេតមើលពីសកម្មភាពរបស់គាត់ពីគំនិតរបស់គាត់នៅជាមួយគ្នាយូរបើយើងចេះស្រង់យកផលប្រយោជន៍ពីគ្នាអានឹងយើងនឹងបានផលប្រយោជន៍ដូចជាទឹកអំពៅបើយើងចេះគៀបវាយកទឹកផ្អែមអានឹងយើងបានរសជាតិផ្អែមប៉ុន្តែបើយើងសម្លឹងមើលឃើញតែកាកយើងគិតថាអំពៅនឹងវាជារឿងចង្រៃរឿងអត់ប្រយោជន៍អានឹងមិនដឹងធ្វើម៉េចដែរជាមនុស្សដែលចូលចិត្តមើលឃើញតែទោសកំហុសចូលចិត្តយកតែអាកាកអំពៅនឹងចំណែកឲ្យទឹកអំពៅយើងមើលមិនឃើញអញ្ចឹងអ្វីដែលយើងត្រូវធ្វើកុំមានះកុំប្រកាន់យើងត្រូវចេះដាក់ខ្លួនក្នុងការទទួលយកអ្វីថ្មីដើម្បីឲ្យខ្លួនឯងខ្លាំងពូកែខាងបញ្ញាស្មារតីហ្នឹងគឺយើងត្រូវតែពឹងពាក់បញ្ញាអ្នកដទៃដើម្បីនាំផ្លូវដើម្បីជួយយើងអញ្ចឹងប៉ុណ្្នឹងទេវីដេអូមួយនេះហើយសូមអធិស្ឋានបើសិនណាជាមានកំហុសខុសឆ្គងបានកើតឡើងយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា